Som swakom akan Cambodia Flash News. Rajon Muskat Sinyan, Ban Bak Mobok, Nankan Mato, Bandalan Yu Salah, Chunchit Dam Pit, Tikkurang Manet, Bike Bai Cheng Ku Slap, Yang Anoy at Tom. ក្រុមហ៊ុនច្រានចោតរដ្ឋធនីបានកាត់ឡើងនៅតាមផ្លូវជាតិលេខ 78 ក្នុងភូមិលួតឃុំទិញចាក់ស្រុកបកកៅកាលពីថ្ងៃទី 6 ខែសីហាឆ្នាំ 2021លោកវរៈស្នេហ៍អាយុវណ្ណរៈអធិការនគរបាលស្រុកបកកៅបានដឹងថាជួររកគ្រោះឈ្មោះជីងខាន់ពេលប្រុសអាយុ 28 ឆ្នាំជនជាតិក្រឹងជានាយកសាលាមានស្រុកកំណើតភូមិក្រឡាឃុំប៉ុលស្រុកអូជុំបច្ចុប្បន្នរស់នៅក្នុងភូមិអ៊ុនឃុំលឹមចោស្រុកអូយ៉ាដៅខេត្តរតនគិរី ក្រោយកាត់ហេតុកម្លាំងនគរបាលមូលដ្ឋានបានចុះមកអន្តរាគមន៍យកម៉ូតូទៅរសាទុកដើម្បីរងចាំសាច់ញាតិមកទទួលយកទៅវិញដោយឡែកជនបង្កជំនាញកំពុងបន្តស្រាវជ្រាវជនសង្ស័យម្នាក់បានកាប់ទៅលើម្ចាស់កង់ជាច្រើនដៅបណ្ដោះឲ្យរងរបួសធ្ងន់រួចព្យាយាមរត់គេចខ្លួនតែត្រូវសមត្ថកិច្ចចាប់បានអំពើហិង្សានេះបង្កឡើងដោយជនសង្ស័យបានចូលទៅលួចកង់នៅជិតបន្ទប់ជួលរួចយកទៅលាក់ទុកនៅផ្ទះគេទុកចោលមួយកន្លែង ម្ចាស់កង់ទៅឃើញក៏យកកង់មកវិញស្រាប់តែជនសង្ស័យបានទាញដាវកាប់ទៅលើម្ចាស់កង់ជាច្រើនដាវបណ្ដាលឲ្យរងរបួសធ្ងន់ហេតុការណ៍នេះបានកើតឡើងនៅក្នុងភូមិរស័យទី 3សង្កាត់ស្ទឹងមានជ័យទី 2ខណ្ឌមានជ័យកាលពីរសៀលថ្ងៃទី 6 ខែសីហាបរិសរងគ្រោះមានឈ្មោះឈុំសុភីអាយុ 36ឆ្នាំស្នាក់នៅកន្លែងកើតហេតុខាងលើចំណែកជនដាច់ដាល់អាយុជាង 30ឆ្នាំមិនស្គាល់ឈ្មោះខ្លួនឯងទំនងញៀនថ្នាំ ក្រុមសមត្ថកិច្ចខណ្ឌមានជ័យចោះទៅចាប់ជននេះយកមកប៉ុនគរបាលរដ្ឋបាលសង្កាត់ស្ទឹងមានជ័យទី 2ដើម្បីបញ្ជូនទៅនគរបាលខណ្ឌមានជ័យចាត់ការបន្តនគរបាលប្រឆាំងគ្រឿងញៀនខេត្តបន្ទាយមានជ័យកាលពីរសៀលថ្ងៃទី 6 ខែសីហាបានបង្ហាញមុខក្រុម ជាលទ្ធផលកម្លាំងនគរបាលបានចាប់មុខសញ្ញាប្រុសស្រីជួញដូរនិងប្រព្រឹត្តគ្រឿងញៀនចំនួន 6នាក់ជនទាំង 6នាក់មានឈ្មោះផងតឡាអាយុ 30ឆ្នាំផនសុកហេងអាយុ 34ឆ្នាំឈ្មោះកេងវណ្ណៈអាយុ 31ឆ្នាំឈ្មោះនៅម៉ាប់អាយុ 30ឆ្នាំឈ្មោះនំវិស្នាភេសស្រីអាយុ 26.6ឆ្នាំនិងឈ្មោះណាត់ណារីភេសស្រីអាយុ 20.6ឆ្នាំបន្ទាប់មកកម្លាំងនគរបាលបានរកឃើញវត្ថុតាំងមានម្សៅក្រាមជាសារធាតុញៀនចំនួន 6ថង់តូចទម
năm crop pop tay mấy phần bị crop trên chín mũi tôi đã sập đại bởi cứng nâng opa co chút môi chùm nuồn chân sau sai tăng phần mũi nẹ nâng vật thọ táng nô cô ba chùm nền bàn có sáng xâm nồng rưỡng bằng chôn tòa tà cá đập bay chật cá tam chợ bằm nô cô ba crong tạc máu bàn chấp chân sau sai mà nẹ cả này rùm lộp khmer sẽ ảnh dụ đập mũi chân năm bàn xâm ra chơi chân đón cài mốc trong mặt đai khmer ở rừng group đang xâm mặt tạc kênh នគរបាលប៉ោះចាប់ខ្លួនបរិញ្ញានៅថ្ងៃទី6ខែសីហាឆ្នាំ2021ដែលករណីរំលោភសេពសំទិវៈបានប្រព្រឹត្តឡើងកាលពីថ្ងៃទី1ខែកក្កដាឆ្នាំ2021មកម្លេះនៅបន្ទប់ជួលស្ថិតនៅក្រុងតាខ្មៅខេត្តកណ្ដាលក្មេងរងគ្រោះអាយុ11ឆ្នាំជាសិស្សថ្នាក់ទី3ចំណែកជនសង្ស័យអាយុ31ឆ្នាំកន្លងមកក្មេងស្រីរងគ្រោះតែងតែឡើងទៅលេខបន្ទប់ជួលជាន់ទី1ជាមួយនឹងប្អូនតូចរបស់ខ្លួនអាយុជាង2ឆ្នាំដោយសពមួយដងនៅថ្
ក្មេងស្រីរងគ្រោះរំលោភជាបន្តបន្ទាប់បានសម្រេចទាំងអស់ចំនួន5ដងដោយមានការសង្ស័យឃើញកូនមានសភាពស្លេកស្លាំងម្ដាយក្មេងរងគ្រោះបានសួរដេញដោលរួចកូនស្រីរងគ្រោះទៅបដិងរឿងក៏បានដាក់ពាក្យបណ្ដឹងកម្លាំងប៉ូលិសបានចុះទៅចាប់ខ្លួនជនសង្ស័យមកសួរនាំនិងបញ្ជូនបន្ត នគរបាលស្រុកកណ្ដាលស្ទឹងបានចាប់ជនសង្ស័យបានពីរនាក់ករណីលួចម៉ូតូតែមិនបានសម្រេចនៅឃុំរកាស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលកាលពីថ្ងៃទី6ខែសីហាសមត្ថកិច្ចបានឥដឹងថាជនរងគ្រោះឈ្មោះអូនសុកច័ន្ទភេទប្រុសអមមានទីលំនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលជនសង្ស័យពីរនាក់គឺទី1ឈ្មោះខតពេជ្រអាយុ21-6ឆ្នាំនិងឈ្មោះម៉នមីហួរភេទប្រុសអាយុ17ឆ្នាំបច្ចុប្បន្នអ្នកទាំងពីរនាក់ស្នាក់នៅផ្
និង មួយ គ្រឿង ទៀត ម៉ាក ហុងដា របស់ ជន ល្មើស ជន សង្ស័យ ខាង លើ បាន ធ្វើ សកម្ម ភាព លួច យក ម៉ូតូ របស់ ជន រង គ្រោះ ជិះ គេច ខ្លួន តាម ផ្លូវ លេខ 34 មក ទិស ដៅ ខាង កើត ឃើញ ដូច នោះ ប្រជា ពលរដ្ឋ បាន ដេញ តាម ពី ក្រោយ ភ្លាម នោះ នគរ បាល ប៉ោះ រដ្ឋ បាល ឃុំ រកា បាន ពួន ស្ទាក់ ចាប់ បាន តែ ជន សង្ស័យ ឃើញ កម្លាំង ក៏ បាន ផ្ដួល ម៉ូតូ រត់ គេច ខ្លួន ហែល ទឹក ឆ្លង ស្ទឹង ប្រៃថ្នោត ត្រូវ សមត្ថកិច្ច ចាប់ ខ្លួន បញ្ជូន មក កាន់ អធិការដ្ឋាន ឋាន នគរ បាល ស្រុក កណ្ដាល ស្ទឹង ដើម្បី កសាង សំណុំ រឿង តាម នីតិវិធី
បរិមាណអ្នកបានចងកសម្លាប់ខ្លួនដោយមិនដឹងមូលហេតុនៅបង្កមានការផ្សះផ្អើលនៅក្នុងភូមិថ្មីខណ្ឌដង្កោរាធានីភ្នំពេញនៅព្រឹកថ្ងៃទី7ខែសីហាឆ្នាំ2021សពអត្តឃាតជនឈ្មោះខាត់រដ្ឋាហៅអ៊ីមានវ័យ31ឆ្នាំមុខរបរកម្មករស្នាក់នៅផ្ទះជួលក្រោយកើតហេតុសមត្ថកិច្ចមូលដ្ឋានបានមកដល់រួចបានហុំពត់នៅទីតាំងកើតហេតុឃើញទំនាក់ទំនងទៅសមត្ថកិច្ចជំនាញក៏សល់វិចារចាក់ខុសនៃស្នងការដ្ឋាននគរបាលរាធានីភ
ក្រុមហ៊ុនបានបើកបកខ្លងទ្វារវត្តបណ្ដាលឲ្យបាក់និងរលំរបងវត្តអស់មួយផ្ទាំងស្ថិតនៅម្ដុំច្រកចូលវត្តប្រៃថ្លឹងសង្កាត់ប្រៃកំពឹសខណ្ឌដង្កោនៅព្រឹកថ្ងៃទី7ខែសីហាមុនកើតហេតុមានរថយន្តក្រឡុកស៊ីម៉ង់បើកយ៉ាងលឿនដល់ផ្លូវកោងបានវាយចេញកង់3ដែលនៅខាងមុខក៏ជិលចង្កូតបុកខ្លងទ្វារនិងរបងវត្តប្រៃថ្លឹងបាក់អស់មួយផ្ទាំងអ្នកបើកបរនិងប្រុសរថយន្តរងរបួសបន្តិចបន្តួច ក្រកាត់ហើយនគរបាលជំនាញចរាចរណ៍ខណ្ឌដង្កោបានឲ្យតំណាងក្រុមហ៊ុនរថយន្តក្រឡុកស៊ីម៉ង់និងគណៈកម្មការវត្តប្រៃថ្លឹងចរចាគ្នានិងសងសំណងថ្លៃខូចខាតរបងនិងខ្លងទ្វារវត្តដើម្បីបញ្ចប់រឿងសូមអរគុណសម្រាប់ការតាមដានCambodia Flash News